ម្ហូបទាំង9មុខនេះកម្រមានប្រជាជនកម្ពុជាណាអត់ចេះញ៉ាំមែនតើចាំមើលតើអស់គ្នាណាថាអ្នកតើអស់គ្នាចេះញ៉ាំអត់ទី1គឺបុកល្ហុងជាម្ហូបញ៉ាំលេងដែលពោពេញទៅដោយបន្លែរសជាតិឆ្ងាញ់ងាយស្រួលញ៉ាំមិនថាក្មេងមិនថាចាស់គឺសិតតែចូលចិត្តញ៉ាំទាំងអស់បើអត់ចេះញ៉ាំមកលើកឡើងតែអ្នកចាញ់ក្លិនបើមិនចឹងទេក្នុងបុកល្ហុងហ្នឹងមានគ្រឿងឆៅច្រើនពេកដូចជាបកាត្រីសាម៉ុនក្តាមអីអស់ហ្នឹងម្ហូបទី2គឺលតឆាមីឆាជាម្ហូបដែលងាយស្រួលញ៉ាំខ្លាំងមែនតើមិនថាជនជាតិខ្មែរយើងឬមួយក៏ជនជាតិបរទេសម្ហូបអស់ហ្នឹងណាជួនកាលអ្នកធ្វើធ្វើមិនឆ្ងាញ់ក៏ប៉ុន្តែក៏ល្មមញ៉ាំបានដែរព្រោះអស់ហ្នឹងសំខាន់ទៅលើទឹកម្ទេសនិងទឹកត្រីជារបស់ដែលយើងលាយនៅខាងក្រៅបានទោះបីធ្វើមិនឆ្ងាញ់ក៏មានទឹកម្ទេសជាមួយទឹកត្រីយកទី3ជាម្ហូបញ៉ាំលេងដែលខ្ញុំចូលចិត្តខ្លាំងមែនតើមានជ្រក់ជើងមាន់ជ្រក់ជើងទាជ្រក់ជើងមាន់ជើងទាក្មេងចាស់ជាញ៉ាំដូចគ្នាបរោហាងធ្វើត្រូវសឹងនិយាយបានថាមកប្រអប់ពីរប្រអប់ហ្នឹងញ៉ាំម្នាក់ឯងក៏អស់ដែរជារបស់ដែលញ៉ាំជក់មាត់ញ៉ាំយកញ៉ាំយកអត់ដឹងខ្លួនហ្មងករណីអត់ចេះញ៉ាំហ្នឹងលើកឡើងតែអ្នកធ្វើហ្នឹងធ្វើហឹរពេកឬមួយក៏មានក្លិនដិតពេកធ្វើឲ្យអ្នកញ៉ាំហ្នឹងញ៉ាំអត់បានទី4ជាកូនខ្មែរបើមិនចេះញ៉ាំក៏ត្រូវតែចេះញ៉ាំដែរម្ហូបប្រចាំជាតិយើងហ្នឹងគឺនំបញ្ចុកម្ហូបមួយមុខហ្នឹងគឺសំខាន់ខ្លាំងមែនតើហើយចាស់ចាស់ក៏ចូលចិត្តខ្លាំងដែរដល់ចឹងអាទោះបីក្មេងៗជំនាន់ក្រោយអត់ចេះញ៉ាំក៏គាត់នៅតែបង្រៀនតើតែចេះញ៉ាំតែម្ដងញ៉ាំម្ហូបខ្មែរស្មើនឹងជួយរក្សាវប្បធម៌ចឹងហើយទោះមិនចេះញ៉ាំក៏ត្រូវតែរៀនញ៉ាំដែរម្ហូបមួយហ្នឹង5គឺអាម៉ុកឬមួយក៏ហម៉ុកឃើញជនបរទេសមកខ្មែរគេណែនាំឲ្យញ៉ាំអាម៉ុកហ្នឹងមុនគេម្នាក់ណាក៏សរសើរថាឆ្ងាញ់ដែរព្រោះអីឆ្ងាញ់មែនអាម៉ុកហ្នឹងដែរគឺជាម្ហូបខ្មែរដែលមានតាំងពីរាប់រយឆ្នាំមុនសម្រាប់អ្នកអត់ចេះញ៉ាំលើកលែងតែម្នាក់ហ្នឹងអត់ចេះញ៉ាំត្រីទី6គឺគុយទាវគុយទាវទឹកស៊ុបមីទឹកស៊ុបម្ហូបហ្នឹងដែរចូលឈ្មោះថាជាម្ហូបអ្នកមានចាតែអត់សូវមានអ្នកចេះធ្វើនៅផ្ទះទាល់តែនៅក្នុងហាងបានមានតែនិយាយតាមត្រង់ណាបើចេះធ្វើនៅផ្ទះចំណេញលុយហើយឆ្ងាញ់ជាងនៅហាងទៀតទី7អាហ្នឹងខ្ញុំក៏ចូលចិត្តខ្លាំងដែរគឺខ្យងអាំងជាម្ហូបដែលមើលទៅសាមញ្ញងាយបែបស្រុកស្រែសំខាន់តែលើរឿងលីទឹកជ្រលក់តើបើធ្វើត្រូវគឺឆ្ងាញ់ខ្លាំងមែនតើបើនិយាយពីរឿងអត់ចេះញ៉ាំវិញគឺកម្រខ្លាំងមែនតើបើនិយាយពីរឿងអត់ហ៊ានញ៉ាំវិញជឿជាងព្រោះអីខ្យងឥឡូវពិបាកមើលប៉ះខ្យងពុលអីហ្នឹងចប់ហ្មងទី8គឺសាច់គោអាំងចង់សាច់គោអាំងបែបខ្មែរដោតចកាសាច់គោអាំងបែបកូរ៉េមានកញ្ចុចកញ្ចប់ញ៉ាំច្រើនសាច់គោអាំងបែបជប៉ុនសាច់គោ barbecue steak តាំងអាំងប្រភេទណាក៏ប្រជាជនយើងចេះញ៉ាំដែរហើយចូលចិត្តទៀតផងទី9គឺលីហាលប្រជាជនខ្មែរគ្រប់ខេត្តក្រុងស្រុកចេះញ៉ាំទាំងអស់នៅកន្លែងណាក៏មានលក់ដែរលីហាលហ្នឹងជាម្ហូបដែលឆ្ងាញ់ហើយងាយញ៉ាំខ្លាំងមែនតើមើលតកាលកំពង់ចាមលោកមុនទៅដឹងហើយ3តោនអស់អាលីងហ្មងចុះអ្នកទាំងអស់គ្នាវិញចេះញ៉ាំម្ហូបទាំង9មុខនឹងអត់កុំភ្លេច comment នៅខាងក្រោមបើខ្ញុំវិញណាចេះញ៉ាំទាំងអស់ហ្មង។